ព័ត៌មានកំសាន្ត Update Today សូមស្វាគមន៍តារាកិត្តិយស3គូដំបូងនៃកម្មវិធី We Got Married ពិតជាតាក់ទាញមិនធម្មតាកម្មវិធីកំសាន្តបែបជីវិតពិតដែលមានភាពល្បីល្បាញនៅឯប្រទេសកូរ៉េពេលនេះបានមកដល់ប្រទេសកម្ពុជាហើយកម្មវិធី We Got Married គឺជាកម្មវិធីផ្គូផ្គងឬសាក់ស្រឡាញ់គ្នាបានទេដែលតម្រូវឲ្យមនុស្ស2នាក់ស្រឡាញ់គ្នាដោយប្រើពេលវេលាពិតៗជាមួយគ្នាចុងក្រោយពួកគេនឹងអាចស្រឡាញ់គ្នាពិតឬយ៉ាងណានៅក្នុងវគ្គដំបូងនេះតារាកិត្តិយស3គូដែលនឹងចូលខ្លួនមកជួបទស្សនិកជនមុនគេគឺលោក Step និង SK លោក Preet និងកញ្ញាឈិនមនីនៀននិងមួយគូទៀតនោះគឺកំឡោះសង្ហាករនិងសូរិយានេះគឺជាកម្មវិធីដំបូងគេនៅក្នុងប្រទេសកម្ពុជាហើយក៏ជាទស្សនីយភាពថ្មីនិងប្លែកមួយទៀតហើយដែលទស្សនិកជនមិនធ្លាប់បានទស្សនាពីមុនមកក្នុងប្រទេសកម្ពុជាដែលកន្លងទៅទស្សនិកជនមួយចំនួនក៏ធ្លាប់បានទស្សនាជា version របស់កូរ៉េមនុស្ស2នាក់នឹងសាកប្រើជីវិតជាមួយគ្នាប្រើជីវិតប្រចាំថ្ងៃដោយទៅនឹងគូស្នេហ៍ឬដោយប្តីប្រពន្ធពួកគេធ្លាប់តែធ្វើការជាមួយគ្នាឬក៏ជាដៃគូសម្ដែងជាមួយគ្នាតែពេលនេះពួកគេនឹងស្វែងយល់ពីចរិតពិតគ្នាទៅវិញទៅមកថាតើអាចរស់នៅចុះសម្រុងនឹងគ្នាឬអត់មិនថាក្រោយចប់កម្មវិធីពួកគេនឹងខ្លាចជាគូស្នេហ៍ពិតប្រាកដឬក៏យ៉ាងណាក៏អាចថាបានកម្មវិធីកំសាន្តបែបជីវិតពិត We Got Married សាក់ស្រឡាញ់គ្នាទេចាក់ផ្សាយជូនទស្សនារៀងរាល់ម៉ោង8យប់លើកញ្ចក់ទូរទស្សន៍ហង្សមាស HD TV និងលើផេកផ្លូវការរបស់ហនុមានបៀអ្នករួមដែលត្រូវផ្ទាំង LED ធ្លាក់សង្កត់បានធូរស្បើយច្រើនហើយគណៈពីមុនសង្ឃឹមរស់ត្រឹមតែ 5% អស់រយៈពេល2ឆ្នាំមកហើយដែលសម្រាប់ dancer មួយរូបជួបឧបទ្វៈហេតុធ្លាក់ផ្ទាំង LED សង្កត់គណៈកំពុងសម្ដែងលើឆាកបណ្ដាលឲ្យរបួសបាក់ឆ្អឹងកងនៅតំបន់កញ្ចឹងកចំនួន2កងនិងរបួសឆ្អឹងខ្នងធ្ងន់ធ្ងរកាលពីថ្ងៃទី28ខែកក្កដាឆ្នាំ2024ពេលនេះស្ថានភាពរបស់លោកបានធូរស្បើយ 50% ហើយស្របពេលដែលពីមុនគ្រូពេទ្យមានសង្ឃឹមត្រឹមតែ 5% តែប៉ុណ្ណោះនៅក្នុងការព្យាបាលសំណងប្រមាណជា $500,000សហរដ្ឋអាមេរិកសម្រាប់លោក Mo Lee Kayen គឺបានធ្វើឲ្យលោកធូរស្បើយសម្រួលបន្ទុកបានច្រើនពីព្រោះមានគ្រូពេទ្យជំនាញល្បីៗតាមដានសុខភាពខ្លះព្យាបាលបែបវិជ្ជាសាស្ត្រដែលមានបរិការពេទ្យនិងខ្លះប្រើមជ្ឈលវិជ្ជាសាស្ត្រថ្មីៗនេះ Dancer Lee Kai បានផ្ញើក្តីនឹករលឹកលើបណ្ដាញសង្គមរួមទាំងរៀបរាប់អំពីស្ថានភាពបច្ចុប្បន្នថាសពថ្ងៃលោកមិនអាចដើរបានដូចពីមុនមែនក៏ប៉ុន្តែការហូបចុកលោកមិនត្រូវការអ្នកបញ្ចុកដូចមុនឡើយពោលគឺលោកតែងតែហាត់ប្រាណរាងកាយមានពេលវេលាច្បាស់លាស់និងត្រឹមត្រូវទៅតាមបច្ចេកទេសលោកបានបន្តថាក្រោយជួបហេតុការណ៍នេះកន្លងមកលោកបានបាក់ទឹកចិត្តនិងខូចចិត្តជាខ្លាំងក៏ប៉ុន្តែមើលឃើញកម្លាំងចិត្តពីគ្រូសាមិត្តភ័ក្តិនិងគ្រូពេទ្យលោកបានព្យាយាមពង្រឹងផ្លូវចិត្តឲ្យរឹងមាំនិងរីករាយជាងមុនពីព្រោះថាមនុស្សជុំវិញខ្លួនខំលះបង់ពេលវេលាច្រើនដើម្បីលោកដូច្នេះលោកក៏ត្រូវផ្លាស់ប្ដូរខ្លួនឯងឲ្យប្រសើរដើម្បីអ្នកទាំងអស់គ្នាផងដែរកាន់តែទំនើបរ៉ូបូតវាកាត់បដូរសួនលើពីអស្ចារ្យដោយស្ត្រីម្នាក់ទទួលបានការវាកាត់បដូរសួតដោយរ៉ូបូតដំបូងគេបំផុតស្ត្រីអ្នកជំងឺសួតវ័យ57ឆ្នាំម្នាក់បានទទួលការវាកាត់បដូរសួតដោយរ៉ូបូតដំបូងគេបំផុតនៅក្នុងពិភពលោកការវាកាត់បដូរសួតដោយរ៉ូបូតនេះត្រូវបានធ្វើឡើងនៅឯមជ្ឈមណ្ឌល NYU Langone Health នៅក្នុងទីក្រុង New York សហរដ្ឋអាមេរិកដោយវេជ្ជបណ្ឌិត Stephanie Chang បេសកកម្មនេះគឺត្រូវបានចាត់ទុកថាការវះកាត់បដូរសួតដោយជោគជ័យដោយរ៉ូបូតដំបូងគេបំផុតនៅក្នុងពិភពលោកលោកស្រីវេជ្ជមណ្ឌិត Stephanie Chang ប្រធានផ្នែកវះកាត់នៅឯសាលាវេជ្ជសាស្ត្រ NYU Grossman នៅទីក្រុង New York បានមានប្រសាសន៍ថានេះគឺជាជោគជ័យថ្មីបំផុតនៅក្នុងការវះកាត់បដូរសួតនៅទូទាំងពិភពលោកហើយនេះគឺជាការចាប់ផ្ដើមនៃយុគសម័យថ្មីនៅក្នុងការព្យាបាលអ្នកជំងឺវេជ្ជមណ្ឌិត Chang និងក្រុមការងារជំនាញវះកាត់របស់លោកស្រីបានប្រើមនុស្សយន្ត Da Vinci C ដោយវះកាត់យកសួតដែលខូចរបស់អ្នកជំងឺនៅ
ៅចន្លោះឆ្អឹងជំនីមកបដូរមកវិញនៅសួតដែលមានសុខភាពល្អដើម្បីសង្គ្រោះអាយុជីវិតអ្នកជំងឺសូមបញ្ជាក់ថាសួតរបស់អ្នកជំងឺរូបនេះត្រូវបានបំផ្លាញដោយសារតែជំងឺ COVID-19 អំឡុងឆ្នាំ2022សូមអរគុណលោកអ្នកដែលបានទស្សនាព័ត៌មានកំសាន្ត Update Today